យោងតាមសេចក្តីអញ្ជើញដ៏ខ្ពង់ខ្ពស់របស់ព្រះករុណាជាអម្ចាស់ជីវិតលើត្បូងព្រះបាទសម្ដេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតឯកឧត្តមស៊ីជីនភីងប្រធានាធិបតីនៃសាធារណរដ្ឋប្រជាមានិតចិនព្រមទាំងគណៈប្រតិភូជាន់ខ្ពស់អមដំណើរបានអញ្ជើញមកបំពេញដំណើរទស្សនកិច្ចផ្លូវរដ្ឋនិងជាមិត្តភាពលើកទី1នៅព្រះរាជាណាចក្រកម្ពុជាមានរយៈពេលចំនួន2ថ្ងៃចាប់ពីថ្ងៃទី13រហូតដល់ថ្ងៃទី14ខែតុលាឆ្នាំ2016បន្ទាប់ពីបានស្នាក់អាស្រ័យអស់មួយរយៈកាលខ្លីនៅសន្តាគារ Intercontinental រាជធានីភ្នំពេញរួចមកនៅវេលារសៀលថ្ងៃទី13ខែតុលានេះឯកឧត្តមប្រធានាធិបតីនិងគណៈប្រតិភូជាន់ខ្ពស់អមដំណើរបានអញ្ជើញមកកាន់ព្រះបរមរាជវាំងដើម្បីចូលក្រាបថ្វាយបង្គំគាល់ព្រះករុណាជាអម្ចាស់ជីវិតលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនៃយើងក្បួនរថយន្តរបស់គណៈប្រតិភូជាន់ខ្ពស់នៃសាធារណរដ្ឋប្រជាមានិតចិនដឹកនាំដោយឯកឧត្តមប្រធានាធិបតីចិនបានឆ្លងកាត់នៅមហាសមិទ្ធផលដ៏ឧត្តុង្គឧត្តមជាប្រវត្តិសាស្ត្រយ៉ាងច្រើនក្នុងរាជធានីភ្នំពេញជាពិសេសមហាសមិទ្ធផលនៃវិមានឯករាជ្យមហាសមិទ្ធផលដ៏សំខាន់ក្នុងផ្នែកដទៃទៀតបន្សល់ទុកពីក្នុងសម័យសង្គមរាស្ត្រនិយមក្រោមព្រះរាជកិច្ចដឹកនាំដ៏ភ្លឺស្វាងបំផុតរបស់ព្រះករុណាព្រះវររាជបិតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនិងសមិទ្ធផលធំៗដែលរាជរដ្ឋាភិបាលកម្ពុជាខិតខំប្រឹងប្រែងសម្រេចបានជាបន្តបន្ទាប់ក្នុងការអនុវត្តនៅយុទ្ធសាស្ត្រចតុកោណក្នុងដំណាក់កាលទី1ទី2និងដំណាក់កាលទី3ប្រកបដោយជោគជ័យនិងប្រសិទ្ធភាពខ្ពស់ដើម្បីភាពរីកចម្រើនក្នុងសង្គមនិងជីវភាពរបស់ប្រជារាស្ត្រកម្ពុជាថ្ងៃនេះជាថ្ងៃមួយដ៏វិសេសវិសាលពោរពេញដោយមោទនភាពដ៏ខ្ពង់ខ្ពស់សម្រាប់ប្រជាជាតិកម្ពុជាយើងទាំងមូលពិសេសប្រជារាស្ត្រមហាជនមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធគ្រប់ប្រភេទលោកគ្រូអ្នកគ្រូសិស្សានុសិស្សយ៉ាងច្រើនកុះករនៅក្នុងរាជធានីភ្នំពេញជាមជ្ឈមណ្ឌលនយោបាយសេដ្ឋកិច្ចវប្បធម៌របស់ព្រះរាជាណាចក្រកម្ពុជាមានបរិយាកាសដ៏សោមនស្សរីករាយអធិកអធមក្រៃលែងសូមចូលរួមដង្ហែតាមព្រះរាជដម្រិះដ៏ប្រសើរថ្លៃថ្លារបស់ព្រះករុណាជាអម្ចាស់ជីវិតលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់និងការខិតខំរបស់រាជរដ្ឋាភិបាលកម្ពុជានិងគ្រប់ស្ថាប័នកម្ពុជារបស់ជាតិក្នុងការទទួលស្វាគមន៍ដំណើរទស្សនកិច្ចជាផ្លូវរដ្ឋរបស់ឯកឧត្តមស៊ីជីនភីងប្រធានាធិបតីនៃសាធារណរដ្ឋប្រជាមានិតចិននៅព្រះរាជាណាចក្រកម្ពុជាដើម្បីបន្តពូនជ្រុំនៅទំនាក់ទំនងមិត្តភាពសាមគ្គីភាពនិងកិច្ចសហប្រតិបត្តិការទ្វេភាគីលើគ្រប់វិស័យដ៏ប្រពៃរវាងប្រជាជាតិនៃប្រទេសយើងទាំងពីរកម្ពុជាចិនឲ្យកាន់តែទទួលបាននូវការរីកចម្រើនលូតលាស់យ៉ាងស្រស់បំព្រងនិងមានភាពរឹងមាំឋិតថេរជារកាលប្រជារាស្ត្រកម្ពុជាសូមសម្ដែងនូវសេចក្តីរីករាយនិងចូលរួមអបអរស្វាគមន៍យ៉ាងក្លៀវក្លាចំពោះការរីកចម្រើននៃចំណងមេត្រីភាពសាមគ្គីភាពរវាងព្រះរាជាណាចក្រកម្ពុជានិងសាធារណរដ្ឋប្រជាមានិតចិនរយៈពេលដ៏យូរលង់កន្លងមកជាពិសេសទំនាក់ទំនងរវាងប្រទេសយើងទាំងពីរមានការរីកចម្រើនក្នុងលក្ខណៈដ៏ល្អវិសេសវិសាលក្រោមព្រះរាជដម្រិះដ៏ភ្លឺស្វាងបំផុតរបស់ព្រះករុណាព្រះបាទសម្ដេចព្រះមហាវីរក្សត្រព្រះវររាជបិតាជាតិខ្មែរព្រះអគ្គមហាបុរសរដ្ឋដ៏ឧត្តុង្គឧត្តមនៃកម្ពុជាព្រះអង្គមានព្រះចរិតទុកដាក់បំផុតតាំងពីក្នុងសម័យសង្គមរាស្ត្រនិយមដ៏រុងរឿងក៏ដូចជាក្នុងសម័យកាលដែលព្រះអង្គគ្រងរាជ្យសម្បត្តិជាលើកទី2ក្នុងពេលកន្លងទៅនេះក្នុងការធ្វើទំនាក់ទំនងល្អជាមួយថ្នាក់ដឹកនាំកម្ពុជាចិនដើម្បីត្រួសត្រាយនៅមាគ៌ាដ៏ភ្លឺត្រចះត្រចង់សម្រាប់ប្រជាជាតិនៃប្រទេសយើងទាំងពីរជំនាន់ក្រោយគោរពប្រណិប័តមកដល់ដំណាក់កាលថ្មីជាប្រវត្តិសាស្ត្រនេះចាប់តាំងពីព្រះករុណាជាអម្ចាស់ជីវិតលើត្បូងព្រះបាទសម្ដេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាព្រះអង្គបានយាងគ្រងព្រះបរមសារីរិកសម្បត្តិក្នុងរយៈពេល12ព្រះវស្សាកន្លងមកនេះព្រះអង្គបានយាងបំពេញព្រះរាជដំណើរទស្សនកិច្ចផ្លូវរដ្ឋនៅបណ្ដាប្រទេសជាមិត្តនៅក្នុងពិភពលោកបានជាច្រើនលើករួចមកហើយទន្ទឹមនឹងនេះព្រះករុណាជាអម្ចាស់ជីវិតលើត្បូងមានព្រះចរិតទុកដាក់ខ្ពង់ខ្ពស់ជានិច្ចចំពោះព្រះរាជកិច្ចទទួលដំណើរទស្សនកិច្ចផ្លូវរដ្ឋផ្លូវការរបស់ថ្នាក់ដឹកនាំជាន់ខ្ពស់នៃបណ្ដាប្រទេសជាមិត្តនៅកម្ពុជាមានជាបន្តបន្ទាប់ពិសេសថ្ងៃនេះព្រះអង្គមានព្រះចរិតទុកដាក់បំផុតក្នុងព្រះរាជកិច្ចទំនាក់ទំនងអន្តរជាតិដ៏ឧត្តុង្គឧត្តមជាមួយគណៈប្រតិភូជាន់ខ្ពស់នៃសាធារណរដ្ឋប្រជាមានិតចិនសម្ដៅរឹតបន្តឹងនៅចំណងមេត្រីភាពរវាងកម្ពុជាចិនជាបងប្អូនមានភាពថ្កុំថ្កើងនិងឋិតថេរគង់វង្សក្នុងពេលដែលឯកឧត្តមស៊ីជីនភីងប្រធានាធិបតីនៃសាធារណរដ្ឋប្រជាមានិតចិនព្រមទាំងគណៈប្រតិភូជាន់ខ្ពស់អមដំណើរបានអញ្ជើញមកដល់ព្រះបរមរាជវាំងនៅវេលាម៉ោង15:15នាទី
ថ្ងៃទី13ខែតុលាឆ្នាំ2016ក្នុងឱកាសដ៏ប្រសើរនោះព្រះករុណាជាអម្ចាស់ជីវិតលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គបានសពរាជហឫទ័យស្ដេចយាងទទួលស្វាគមន៍ឯកឧត្តមប្រធានាធិបតីនៃសាធារណរដ្ឋប្រជាមានិតចិនក្នុងព្រះរាជហឫទ័យនឹករលឹកនិងស្រឡាញ់រាប់អានក្នុងភេទរភាពដ៏ជ្រាលជ្រៅបំផុតព្រះករុណាជាអម្ចាស់ជីវិតលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់ព្រះអង្គបានសពរាជហឫទ័យរៀបចំឡើងនៅព្រះរាជពិធីទទួលបដិសណ្ឋារកិច្ចស្វាគមន៍ជាផ្លូវរដ្ឋប្រកបដោយភាពខ្ពង់ខ្ពស់អធិកធមនៅខាងមុខព្រះទីនាំងទិវាវិនិច្ឆ័យក្នុងព្រះបរមរាជវាំងជូនជាមហាកិត្តិយសចំពោះឯកឧត្តមប្រធានាធិបតីនៃសាធារណរដ្ឋប្រជាមានិតចិនដែលបានអញ្ជើញមកបំពេញដំណើរទស្សនកិច្ចជាផ្លូវរដ្ឋនៅព្រះរាជាណាចក្រកម្ពុជាក្នុងព្រះរាជពិធីដ៏ឧត្តុង្គឧត្តមនេះមានការយាងនិងអញ្ជើញគោរពភ្លេងជាតិរបស់ប្រទេសទាំងពីរចិនកម្ពុជានិងការត្រួតពលដែលមានទស្សនវិជ្ជាជាបន្តបន្ទាប់ដូចតទៅចាត់ឈឿនជាមេបញ្ជាការកងយោធនៃកងទពលខេមរៈបិណ្ឌសូមរាយការណ៍ជូនឯកឧត្តមស៊ីជីនពីងប្រធានាធិបតីនៃសាធារណរដ្ឋប្រជាមានិតចិនកងកិត្តិយសសូមស្វាគមន៍យ៉ាងអក្តៅចំពោះឯកឧត្តមព្រមទាំងប្រតិភូអរដំណើរដែលបានអញ្ជើញមកបំពេញទស្សនកិច្ចជាផ្លូវរដ្ឋនៅព្រះរាជាណាចក្រកម្ពុជានៅពេលនេះបានប្រកបមុខដោយសុវត្ថិភាពសូមគ្រូចៃដល់ត្រួតពល អ
នៅក្នុងឱកាសនោះដែរព្រះករុណាជាអម្ចាស់ជីវិតលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់ព្រះអង្គបានសពព្រះរាជហឫទ័យបង្ហាញជូនឯកឧត្តមប្រធានាធិបតីនៃសាធារណរដ្ឋប្រជាមានិតចិនបានជ្រាបអំពីសមាជិកគណៈប្រតិភូជាន់ខ្ពស់របស់ព្រះរាជាណាចក្រកម្ពុជាមានវត្តមានសម្ដេចជាវវាំងគង់សំអល់ឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងព្រះបរមរាជវាំងឯកឧត្តមហៅនំហុងឧបនាយករដ្ឋមន្ត្រីលោកជំទាវម៉ែនសំអនឧបនាយករដ្ឋមន្ត្រីក្រសួងទំនាក់ទំនងជាមួយរដ្ឋសភាព្រឹទ្ធសភានិងអធិការកិច្ចឯកឧត្តមប្រាក់សុខុនទេសរដ្ឋមន្ត្រីក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិឯកឧត្តមអូនពាន់មនីរតទេសរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុលោកជំទាវខេកកៃមីលីស៊ីសូដាឧត្តមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រឯកអគ្គរដ្ឋទូតកម្ពុជាប្រចាំសាធារណរដ្ឋប្រជាមានិតចិនឯកឧត្តមសាយសំអាល់រដ្ឋមន្ត្រីក្រសួងបរិស្ថានរដ្ឋមន្ត្រីអមគណៈប្រតិភូឯកឧត្តមប៉ាន់សូសាក់រដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មឯកឧត្តមប៉ាសុចិត្តវង្សអភិបាលនៃគណៈអភិបាលរាជធានីភ្នំពេញឯកឧត្តមស៊ីជីនភីងប្រធានាធិបតីនៃសាធារណរដ្ឋប្រជាមានិតចិនបានថ្វាយព្រះករុណាជាអម្ចាស់ជីវិតលើត្បូងព្រះអង្គបានជ្រាបផងដែរអំពីសមាជិកគណៈប្រតិភូជាន់ខ្ពស់នៃសាធារណរដ្ឋប្រជាមានិតចិនមានឯកឧត្តមវ៉ាងហ៊ុននីងសមាជិកការិយាល័យនយោបាយនៃគណៈកម្មាធិការកណ្ដាលនៃបកកុម្មុយនីសចិននិងជាប្រធានគ្រប់គ្រងផ្នែកការងារនយោបាយនៃការិយាល័យនយោបាយនៃគណៈកម្មាធិការកណ្ដាលនៃបកកុម្មុយនីសចិនឯកឧត្តមលីចាន់ស៊ូសមាជិកការិយាល័យនយោបាយនៃគណៈកម្មាធិការកណ្ដាលនៃបកកុម្មុយនីសចិនសមាជិកលេខាធិការដ្ឋាននៃការិយាល័យនយោបាយនៃគណៈកម្មាធិការកណ្ដាលនៃបកកុម្មុយនីសចិនឯកឧត្តមយ៉ាងជាឈីទីប្រឹក្សារដ្ឋឯកឧត្តមវ៉ាងយីរដ្ឋមន្ត្រីក្រសួងការបរទេសចិនឯកឧត្តមស៊ូសាវស៊ីរដ្ឋមន្ត្រីក្រសួងអភិវឌ្ឍជាតិនិងកំណែទម្រង់ឯកឧត្តមហ្គាវគូជេងរដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មព្រមទាំងថ្នាក់ដឹកនាំអិសរាជជនជាន់ខ្ពស់របស់សាធារណរដ្ឋប្រជាមានិតចិនជាច្រើនរូបទៀតបន្ទាប់មកព្រះករុណាជាអម្ចាស់ជីវិតលើត្បូងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពព្រះរាជហឫទ័យប្រោសព្រះរាជទាននៅព្រះរាជសវនកម្មដ៏វិសេសវិសាលជូនឯកឧត្តមប្រធានាធិបតីនៃសាធារណរដ្ឋប្រជាមានិតចិនដែលប្រព្រឹត្តទៅនៅក្នុងព្រះទីនាំងទេវាវិនិច្ឆ័យព្រះបរមរាជវាំងក្នុងពេលនោះឯកឧត្តមប្រធានាធិបតីនៃសាធារណរដ្ឋប្រជាមានិតចិនបាននាំយកវត្ថុអនុស្សាវរីយ៍ដ៏មានតម្លៃខ្ពង់ខ្ពស់តាមប្រពៃណីដ៏ថ្កើងថ្កានរបស់ប្រជាជនចិនថ្វាយព្រះករុណាជាអម្ចាស់ជីវិតលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតមានផ្ទាំងគំនូរអប្សរាកម្ពុជាចិនស៊ុំរូបថតរបស់លោកជំទាវស៊ីជីនភីង DVD ស្ដីពីរបាំប្រពៃណីរបស់ប្រជាជនចិននិងចានទ្រនាប់ធ្វើអំពីពណ៌សឡែនលម្អដោយក្បាច់រចនាតាមប្រពៃណីដ៏យូរលង់របស់ប្រជាជនចិនយ៉ាងល្អវិចិត្រព្រះករុណាជាអម្ចាស់ជីវិតលើត្បូងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គបានសពព្រះរាជហឫទ័យប្រោសព្រះរាជទានវត្ថុអនុស្សាវរីយ៍ប្រកបដោយតម្លៃខ្ពង់ខ្ពស់ជូនឯកឧត្តមប្រធានាធិបតីចិនវិញទទួលបានអប្សរាធ្វើអំពីឈើប្រណិតមួយគូដែលជាងចម្លាក់ដ៏ចំណានរបស់ខ្មែរបានឆ្លាក់ដោយដៃរំលេចនៅក្បាច់បុរាណរបស់ខ្មែរប្រកបដោយភាពរស់រវើកបង្ហាញពីវប្បធម៌សិល្បៈប្រពៃណីដ៏រុងរឿងរបស់ប្រជាជាតិខ្មែរផងដែរការថ្វាយនិងប្រោសព្រះរាជទានវត្ថុអនុស្សាវរីយ៍ទៅវិញទៅមកក្នុងព្រះរាជពិធីប្រកបដោយអត្ថន័យដ៏ខ្ពង់ខ្ពស់នេះជានិមិត្តរូបនៃសាមគ្គីភាពដ៏រឹងមាំសម្រាប់ប្រជាជននៃប្រទេសយើងទាំងពីរមានព្រះរាជអង្គការសំណេះសំណាលក្នុងឱកាសដ៏ប្រសើរនោះព្រះករុណាជាអម្ចាស់ជីវិតលើត្បូងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គបានសម្ដែងនៅព្រះរាជហឫទ័យបិទសមនស្សរីករាយក្រៃលែងដោយព្រះអង្គព្រមទាំងថ្នាក់ដឹកនាំនិងប្រជាជាតិកម្ពុជាបានទទួលស្វាគមន៍យ៉ាងកក់ក្ដៅចំពោះវត្តមានដ៏ខ្ពង់ខ្ពស់នៃឯកឧត្តមប្រធានាធិបតីនៃសាធារណរដ្ឋប្រជាមានិតចិនជាមហាមិត្តចាស់ដ៏ប្រសើររបស់កម្ពុជាអញ្ជើញមកបំពេញដំណើរទស្សនកិច្ចផ្លូវរដ្ឋដែលមានអត្ថន័យដ៏ខ្ពង់ខ្ពស់ជាប្រវត្តិសាស្ត្រនៅព្រះរាជាណាចក្រកម្ពុជាដើម្បីបន្តរឹតចំណងមេត្រីភាពនិងកិច្ចសហប្រតិបត្តិការជាប្រពៃណីដ៏ល្អប្រពៃនិងមានរយៈពេលយូរលង់រវាងប្រជាជននៃប្រទេសយើងទាំងពីរកម្ពុជាចិន
ព្រះអង្គមានព្រះចរិតជឿជាក់ថាដំណើរបំពេញទស្សនកិច្ចផ្លូវរដ្ឋនិងជាប្រវត្តិសាស្ត្ររបស់ឯកឧត្តមប្រធានាធិបតីនៃសាធារណរដ្ឋប្រជាមានិតចិននៅកម្ពុជានៅពេលនេះបាននាំមកនូវគុណប្រយោជន៍យ៉ាងធំធេងក្នុងការបន្តជំរុញឲ្យចំណងសាមគ្គីភាពនិងកិច្ចសហប្រតិបត្តិការលើគ្រប់វិស័យរវាងកម្ពុជាចិនជាបងប្អូនកាន់តែទទួលបាននូវភាពរីកចម្រើនថ្កុំថ្កើងនិងជិតស្និទ្ធថែមទៀតឯកឧត្តមប្រធានាធិបតីចិនបានថ្លែងអំណរព្រះរាជគុណដ៏ជ្រាលជ្រៅថ្វាយព្រះករុណាជាអម្ចាស់ជីវិតលើកដំបូងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពព្រះចរិតីអញ្ជើញឯកឧត្តមមកបំពេញដំណើរទស្សនកិច្ចជាផ្លូវរដ្ឋនៅកម្ពុជាហើយក្នុងពេលដែលឯកឧត្តមបានអញ្ជើញមកដល់ទឹកដីដ៏បវរដែលមានវប្បធម៌អរិយធម៌ដ៏រុងរឿងរបស់កម្ពុជាត្រូវបានអង្គព្រះមហាក្សត្រថ្នាក់ដឹកនាំនិងប្រជាជាតិកម្ពុជាទទួលស្វាគមន៍ឯកឧត្តមនិងគណៈប្រតិភូប្រកបដោយភាពកក់ក្ដៅក្រៃលែងឯកឧត្តមប្រធានាធិបតីបានសម្ដែងនូវសេចក្តីសប្បាយរីករាយដោយមានឱកាសបានមកបំពេញដំណើរទស្សនកិច្ចជាលើកដំបូងនៅកម្ពុជាហើយដំណើរទស្សនកិច្ចនេះឯកឧត្តមពិនិត្យឃើញស្ថានភាពរីកចម្រើននៅកម្ពុជាមានភាពល្អប្រសើរឯកឧត្តមសូមចូលរួមអបអរស្វាគមន៍យ៉ាងឃ្លាវខ្លាចំពោះជោគជ័យនិងស្នាដៃដ៏ធំធេងដែលរាជរដ្ឋាភិបាលនិងប្រជាជនកម្ពុជាខិតខំសម្រេចបានក្រោមព្រះរាជកិច្ចដឹកនាំដ៏ភ្លឺស្វាងនិងការគង់ប្រថាប់នៅជាម្លប់ដ៏ត្រជាក់នៃអង្គព្រះមហាក្សត្រសង្គមជាតិយើងរក្សាបាននូវសេចក្តីសុខសន្តិភាពឯកភាពជាតិដ៏រឹងមាំនិងមានការអភិវឌ្ឍលើគ្រប់វិស័យជាបន្តបន្ទាប់និងបានធ្វើឲ្យកម្ពុជាកាន់តែទទួលបាននូវកិត្តិយសដ៏ខ្ពង់ខ្ពស់ថែមទៀតលើឆាកអន្តរជាតិឯកឧត្តមប្រធានាធិបតីចិនបានរំលឹកអំពីអនុស្សាវរីយ៍ដ៏ល្អវិសេសវិសាលនៃទំនាក់ទំនងមហាមិត្តភាពរវាងប្រទេសយើងទាំងពីរដែលត្រួសត្រាយដោយព្រះរាជដម្រិះដ៏ភ្លឺស្វាងបំផុតរបស់ព្រះករុណាព្រះវររាជបិតាជាតិខ្មែរនិងថ្នាក់ដឹកនាំកម្ពុជារបស់ចិនក្នុងជំនាន់មុនបានធ្វើឲ្យទំនាក់ទំនងរវាងប្រទេសយើងទាំងពីរមានភាពចម្រើនថ្កុំថ្កើងរហូតដល់សព្វថ្ងៃឯកឧត្តមប្រធានាធិបតីបានទូលថ្វាយផងដែរអំពីគោលជំហរដ៏ប្រពៃរបស់ចិនក្នុងការបន្តពង្រឹងនិងពង្រីកនៅទំនាក់ទំនងមិត្តភាពនិងកិច្ចសហប្រតិបត្តិការលើគ្រប់វិស័យរវាងប្រទេសយើងទាំងពីរឲ្យទទួលបាននូវការរីកចម្រើនថែមទៀតឯកឧត្តមបានថ្វាយព្រះសពសាធុការពរដ៏មហាបវរថ្វាយព្រះករុណាជាអម្ចាស់ជីវិតលើកដំបូងព្រះមហាក្សត្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតសូមព្រះអង្គបានប្រកបនៅព្រះបរមសុខគ្រប់ប្រការព្រះរាជសុខភាពដ៏ល្អបរិបូរណ៍និងមានព្រះជន្មយឺនយូរជាង100ព្រះវស្សាគង់ប្រថាប់នៅជាម្លប់ដ៏ត្រជាក់ដល់កូនចៅទូតរបស់ព្រះអង្គជាដរាបតរៀងទៅព្រះករុណាជាអម្ចាស់ជីវិតលើកដំបូងព្រះអង្គសពព្រះចរិតីមានព្រះរាជឱកាសប្រកបដោយអត្ថន័យដ៏ខ្ពង់ខ្ពស់ក្នុងការបន្តរឹតបន្តឹងនៅចំណងសាមគ្គីភាពដ៏ជិតស្និទ្ធជាអមតៈរវាងកម្ពុជាចិនព្រមទាំងបានថ្លែងអំណរគុណដ៏ជ្រាលជ្រៅចំពោះឯកឧត្តមប្រធានាធិបតីព្រមទាំងបកកុម្មុយនីសចិនរដ្ឋាភិបាលនិងមហាប្រជាជនចិនដែលបានបន្តជួយឧបត្ថម្ភគាំទ្រប្រកបដោយភាពសប្បុរសថ្លៃថ្លាជួយទ្រទ្រង់លើវិស័យសំខាន់ៗជាច្រើនរួមចំណែកធ្វើឲ្យការស្ថាបនានៅកម្ពុជាមានការរីកចម្រើនរុងរឿងជាជំហានព្រះអង្គសពព្រះរាជហឫទ័យប្រោសព្រះរាជទានពរជ័យសិរីមង្គលជូនឯកឧត្តមប្រធានាធិបតីចិននិងគណៈប្រតិភូជាន់ខ្ពស់អមដំណើរសូមបានប្រកបនៅសុខភាពល្អនិងសម្រេចទទួលបានមហាជោគជ័យដ៏ត្រចះត្រចង់ក្នុងដំណើរបំពេញទស្សនកិច្ចផ្លូវរដ្ឋដ៏ឧត្តមឧត្តមរបស់ឯកឧត្តមប្រធានាធិបតីនៅកម្ពុជា
សម្ដេចព្រះមហាក្សត្រីសពព្រះចរតីប្រោសព្រះរាជទានឯកឧត្តមស៊ីជីនភីងប្រធានាធិបតីនៃសាធារណរដ្ឋប្រជាមានិតចិនចូលក្រាបថ្វាយបង្គំគាល់នៅរសៀលថ្ងៃទី13ខែតុលាឆ្នាំ2016សម្ដេចព្រះមហាក្សត្រីព្រះវររាជមេដាជាតិខ្មែរក្នុងសេរីភាពសេចក្តីថ្លៃថ្នូរនិងសុភមង្គលជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពព្រះរាជហឫទ័យស្ដេចយាងទទួលស្វាគមន៍ឯកឧត្តមស៊ីជីនភីងប្រធានាធិបតីនៃសាធារណរដ្ឋប្រជាមានិតចិននិងគណៈប្រតិភូជាន់ខ្ពស់អមដំណើរក្នុងឱកាសដែលឯកឧត្តមប្រធានាធិបតីនិងគណៈប្រតិភូជាន់ខ្ពស់បានអញ្ជើញចូលក្រាបថ្វាយបង្គំថ្វាយគ្រឿងសក្ការៈបូជាថ្វាយព្រះបរមរូបព្រះករុណាព្រះមហាវីរក្សត្រព្រះវររាជបិតាជាតិខ្មែរព្រះបរមរតនកោដ្ឋជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតគង់នៅខាងមុខឈៀងឥសាននៃព្រះរាជដំណាក់គុនថៅបុប្ផាក្នុងព្រះបរមរាជវាំងការថ្វាយគ្រឿងសក្ការៈបូជាគោរពចំពោះព្រះបរមរូបព្រះវិញ្ញាណក្ខន្ធព្រះករុណាព្រះវររាជបិតាជាតិខ្មែរព្រះបរមរតនកោដ្ឋជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនៅក្នុងឱកាសនេះគឺជាការសម្ដែងនូវសេចក្តីចងចាំជានិច្ចគ្មានថ្ងៃបំភ្លេចបានថ្វាយចំពោះព្រះមហាករុណាธิគុណដ៏ធំធេងមិនអាចកាត់ថ្លៃបានរបស់ព្រះករុណាព្រះវររាជបិតាជាតិខ្មែរព្រះបរមរតនកោដ្ឋព្រះអង្គបានបំពេញព្រះរាជបេសកកម្មបម្រើប្រទេសជាតិមាតុភូមិនិងប្រជារាស្ត្រកម្ពុជាទទួលបាននៅឯករាជ្យបូរណភាពទឹកដីប្រកបដោយសេចក្តីសុខសន្តិភាពត្រជាក់ត្រជុំនិងមានការរីកចម្រើនរុងរឿងលើគ្រប់វិស័យតាំងពីក្នុងសម័យសង្គមរាស្ត្រនិយមរហូតដល់ពេលបច្ចុប្បន្នបន្ទាប់មកសម្ដេចព្រះមហាក្សត្រីព្រះវររាជមេដាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពព្រះចរតីព្រះបរមរាជានុញ្ញាតជូនឯកឧត្តមស៊ីជីនភីងប្រធានាធិបតីនៃសាធារណរដ្ឋប្រជាមានិតចិននិងគណៈប្រតិភូជាន់ខ្ពស់អមដំណើរបានចូលក្រាបថ្វាយបង្គំគាល់សម្ដែងការគួសមនៅព្រះរាជដំណាក់គុនថៅបុប្ផាក្នុងព្រះបរមរាជវាំងក្នុងឱកាសដ៏វិសេសវិសាលនោះឯកឧត្តមស៊ីជីនភីងបានថ្វាយដង្វាយវត្ថុអនុស្សាវរីយ៍មានថូយ៉ាងប្រណិតតាមប្រពៃណីដ៏ថ្កើងថ្កានរបស់ប្រជាជនចិន DVD របាំប្រពៃណីបុរាណចិនព្រះបរមឆាយាល័ក្ខណ៍ព្រះករុណាព្រះវររាជបិតាជាតិខ្មែរនិងសម្ដេចព្រះវររាជមេដាជាតិខ្មែរនិងផ្លែពុទ្រាដែលជាផលិតផលមានឱជារសប្រសើរផលិតនៅមហាប្រទេសចិន叫部长，发改委主任，商务部长，财政办主任，首席办主任，部长助理。សម្ដេចព្រះមហាក្សត្រីព្រះវររាជមេដាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតបានសពព្រះចរតីប្រោសប្រជាទានវត្ថុអនុស្សាវរីយ៍ដ៏មានតម្លៃបង្ហាញពីភាពរុងរឿងនៃវប្បធម៌សិល្បៈប្រពៃណីខ្មែរជូនឯកឧត្តមប្រធានាធិបតីវិញទទួលបានផ្តិលមួយសម្រាប់ដោយមានលម្អនៅក្បូរក្បាច់ចម្លាក់យ៉ាងស្រស់ប្រណិតមានព្រះរាជសុវណ្ណីប្រោសប្រជាទានในការសំណេះសំណាលក្នុងឱកាសដ៏ប្រសើរនេះសម្ដេចព្រះមហាក្សត្រីព្រះវររាជមេដាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គមានព្រះចរតីរំភើបរីករាយក្រៃលែងសូមទទួលស្វាគមន៍យ៉ាងរាក់ទាក់ស្និទ្ធស្នាលបំផុតចំពោះវត្តមានដ៏ឧត្តមឧត្តមរបស់ឯកឧត្តមប្រធានាធិបតីនៃសាធារណរដ្ឋប្រជាមានិតចិនដែលបានអញ្ជើញមកបំពេញដំណើរទស្សនកិច្ចផ្លូវរដ្ឋនៅព្រះរាជាណាចក្រកម្ពុជាព្រមទាំងបានអញ្ជើញចូលថ្វាយបង្គំគាល់សាកសួរសុខទុក្ខព្រះអង្គនៅក្នុងឱកាសដ៏ថ្លៃថ្លានេះសម្ដេចព្រះមហាក្សត្រីព្រះវររាជមេដាជាតិខ្មែរព្រះអង្គសពព្រះចរតីវាយតម្លៃខ្ពស់ចំពោះដំណើរទស្សនកិច្ចផ្លូវរដ្ឋរបស់ឯកឧត្តមប្រធានាធិបតីនៃសាធារណរដ្ឋប្រជាមានិតចិននៅកម្ពុជានៅពេលនេះជាទស្សនកិច្ចមួយមានអត្ថន័យដ៏ធំធេងជាប្រវត្តិសាស្ត្របាននាំមកនូវឧត្តមប្រយោជន៍ក្នុងការបន្តពង្រឹងនិងពង្រីកនៅចំណងមេត្រីភាពមហាមិត្តភាពរវាងប្រជាជននៃប្រទេសយើងទាំងពីរកម្ពុជាចិនជាបងប្អូនដែលមានប្រពៃណីរួមសាមគ្គីភាពក្នុងលក្ខណៈល្អពិសេសមានរយៈពេលជាយូរលង់ណាស់មកហើយនោះឲ្យកាន់តែមានភាពស្និទ្ធស្នាលនិងជ្រាលជ្រៅគ្រប់ពេលវេលា他就这个时候叫冬早，
អានេះជាហៅថាពុទ្ធរីរទៅរងាល្អណាស់បងស៊ីបង工匠们亲手介绍的，是阿美带的。 ហើយសូមតាមលោកធានាទឹកដីជូនលោកជំទាវអ្នកវិជាសុពុតសោក្បាញសុខខ្មែរ也请也劳请主席阁下转交我给夫人的一份礼品，这是柬埔寨的用传统工艺制出来的丝巾。 នេះខ្ញុំសរសេរខ្លួនឯង这是我自己亲手写的。谢谢你。ហើយនេះជីវប្រវត្តិខ្ញុំដែលលោកសីហមុនីធ្វើឲ្យខ្ញុំចា这个是我80岁的时候西哈莫尼国王送给我的生日礼物，是关于我的一本书，也送给夫人。很珍贵的一个纪念。ខ្ញុំសូមថតរូបជាមួយលោកធានាទឹកកិត្តិយសដែលលោកធានាទឹកដីលោកចាស់ 我也非常高兴啊，这一次能够来贵国进行国事访问，能够来这个看望国王陛下、太后陛下，真是这个像我们像老朋友一样的见面，像走亲戚一样的来往。 ការរណាព្រះវរមេតាហើយនឹងដោយព្រះលោកម៉ែបានជាប្រតិទោថាជាម្ចាស់ជួបគ្នាហើយនឹងខាត់ទៅជាសុភទុលាសង្តាន 今年这个6月份，国王陛下对中国进行了很成功的访问，这个也推动了中柬关系的进一步的发展。我这次也是作为这个国家主席，第一次走访柬埔寨。我相信。 ព្រះទស្សនកិច្ចផ្លូវរដ្ឋទៅនៅប្រទេសចិនហើយនឹងបានជំរុញទំនាក់ទំនងជាមួយកម្ពុជាហើយនឹងលើកនេះគឺជាលើកទី1ដែលខ្ញុំធ្វើជាប្រធានាធិបតីមកទស្សនកិច្ចនៅប្រទេសកម្ពុជាខ្ញុំក៏ជឿជាក់ថានឹងជំរុញទំនាក់ទំនងជាមួយកម្ពុជាដែរ 中柬关系啊，能够发展到今天这一步，中国的老话叫做“吃水不忘掘井人”。这个掘井人呢，西汉鲁克、大清陛下，包括太后陛下，有所接替。历久弥坚啊，我刚才跟国王陛下讲， ទំនាក់ទំនងជាមួយកម្ពុជាមានការអភិវឌ្ឍគឺជាមានញ៉ាំជាញ៉ាំទឹកញ៉ាំចំនួនមួយបានធ្វើឲ្យទុកឲ្យខ្ញុំប្រទេសចិនមានសុភាសិតមួយថាពេលយើងផឹកទឹកនឹងអាចបំភ្លេចអ្នកជីកស្រឡះដូច្នេះយើងយល់ឃើញថាជាមិត្តភាពប្រពៃណីចិននិងកម្ពុជាស្ថាបនាដោយព្រះករុណាព្រះរតនកោព្រះករុណាព្រះវរមេតាជាមួយអ្នកដឹកនាំចិនចំនួនចាស់ឧទាហរណ៍ប្រធានម៉ូសេតុងនាយរដ្ឋមន្ត្រីជុកអង្ឡែហើយនឹងនេះបានបង្ឲ្យខ្លាយទៅជាទ្រព្យសម្បត្តិមួយអំពីមិញខ្ញុំបាននិយាយជាមួយព្រះករុណាព្រះមហាក្សត្រថាយើងពីរនាក់គួរតែធ្វើជាអ្នកបន្តវេនគួរតែបន្តខិតខំប្រឹងប្រែងដើម្បីពង្រឹងមិត្តភាពបែបនេះដើម្បីផ្សព្វផ្សាយជាថែមទៅទៀត 陛下之时，中间友谊的一个永恒的象征，就是太后陛下也是中国家喻户晓的，这个中国人民对你发自内心的充满了热爱。这个你的
的这种形象就代表了一种扎实的，而且它深深地扎根在两国人民的心中。我今天一问，当然他们都是由衷的质疑。实际上这些影响呢，都是从你们那个时候打下来的。我们现在只不过怎么把这个接过来，继续的传承下去了。ผมมาสรสอาหารตามเนียมเอาบางเปสวาคมสมแต่แต่เกมันเคยมุกยุ่งกับผมแต่เกต่างไปของโซตุกคอยตัวสดไทยជាជនខ្មែរទាំងមូលរងចាំទស្សនកិច្ចរបស់លោកធានាធិបតីមកយូរថ្ងៃហើយគ្រប់ទូរទស្សន៍ជាជនកម្ពុជាជាមិត្តជិតស្និទ្ធមិត្តស្មោះរបស់ជាជនចិន可以放中简的友好故事，包括播放习主席的一些生平、简历等等。ហើយទស្សនកិច្ចលោកធានាធិបតីពេលនេះ和两国的传统友好，正如你所说，这种传统友好是នេះនឹងលោកធានាធិបតីយុទ្ធនាគ្នាជាអ្នកដឹកនាំចំនួនក្រោយនឹងតវេនពីមហាក្សត្រពីព្រះបរមរតនកោដ្ឋព្រះអូនលោកប្អូនដួងសៀមនីមកខែ您比西哈莫尼国王小1个月。这边可能有阵雨，没想到这是晴空万里。接手方不什么呢？接最后再恳请主席阁下转达我对夫人的亲切问候和欢迎。很高兴，期待着明年在中国能够再次见到主席阁下。保重身体，诸事如意。欢迎你，早日到北京来。斯瓦贡，再见。松快烈，再见。松快烈。ជាទីស្នេហ៍អរតីខ្ញុំពុំប្រែរមែងតែណាកូនញ៉ាំអរប្រៃយ៉ាមើលខ្ញុំអើយទុកកំវល់ខ្មែរបានស្បើយព្រោះតែអ្នកមិនព្រមលឿយមិនកន់ឲ្យចំវាយអ្នកជាមក
hôm nào để ai cho đó u đông còn ta nhát chết mùa xuân mình rượt hát không như tôi giang che cả bia sama pi ai karit serai ki san te pi muốn slow chia mô hôm nào để ai chăng đó u đông còn tên nhà chết mùa xuân mình rượt hát không rượt tôi giang na Ceka pia sama pia ai karit serai pia san te pia monstro o chân pro chia mianan chia mat niron nay come on